រៀបសួរអ្នកទាំងអស់គ្នានាងខ្ញុំអរុនថ្ងៃនេះនាងខ្ញុំអរុនសូមចែករំលែកជាមួយលោកអ្នកនៅឃ្លាបុរាណចិនមួយម៉ាត់គឺ善莫大于作中ដែលមានន័យថាភក្តីភាពគឺជាសេចក្តីល្អបំផុតឬក៏អាចនិយាយបានថាមនុស្សត្រូវតែមានភក្តីភាពនិងធ្វើតែអំពើល្អឃ្លា善莫大于作中ដល់ស្រង់ពីគម្ពីរចុងជីងដែលនិពន្ធដោយលោកម៉ារុងនារជ្ជកាលតុងហាន់នៅពេលនោះម៉ារុងជាគ្រូបង្រៀនលទ្ធិខុងជឺដល់ល្បីម្នាក់ហើយបាននិពន្ធបោះស្រាយពីសៀវភៅនិពន្ធល្បីល្បីដូចជាស៊ីចូវយីនិងសៀវជីងនៅក្នុងគំនិតលទ្ធិខុងជឺភក្តីភាពនិងភាពកតញ្ញូគឺតភ្ជាប់គ្នាមានភក្តីភាពចំពោះប្រទេសជាតិភាពកតញ្ញូចំពោះឪពុកម្ដាយគឺជាគោលការណ៍មូលដ្ឋានរបស់ជំនឿជាតិចិនបុរាណក្នុងការប្រើសម្ដីសម្ដៅនិងប្រតិបត្តិអ្វីជាភក្តីភាពមានភាពកតញ្ញូចំពោះឪពុកម្ដាយនិងមានភក្តីភាពចំពោះប្រទេសជាតិជាប្រពៃណីដ៏ល្អរបស់ជំនឿជាតិចិនគណៈកម្មការបកប្រចាំនៅស្រុកជាបញ្ជាការដ្ឋានជួរមុខដែលបកគុំនេះចិនកាន់អំណាចនឹងស្ដារជាតិឲ្យរុងរឿងលេខាធិការបកប្រចាំស្រុកគឺមេបញ្ជាការជួរមុខការមានភក្តីភាពចំពោះបកជាស្តង់ដារសំខាន់នៃលេខាធិការដ្ឋានបកប្រចាំស្រុកមានរឿងជាច្រើនដែលអាចនិយាយបានថាលេខាធិការបកប្រចាំនៅស្រុកល្អមិនល្អសំខាន់គឺធ្វើបានដោយសាមួតាយុទ្ធសួរជុំឬអត់ខាងក្រោមនេះមកស្វែងយល់ពីរឿងរ៉ាវមួយរបស់លោកស៊ីជីងភីងពេលលោកស៊ីជីងភីងមានអាយុ5ឬ6ឆ្នាំម្ដាយរបស់លោកបាននាំលោកទៅទិញសៀវភៅរឿងលោកយូហ្វេបន្ទាប់មកម្ដាយលោកចាប់ផ្ដើមនិទានរឿងតបស្នងសង្គមជាតិដោយភក្តីភាពរបស់យូហ្វេពេលនិយាយដល់រឿងម្ដាយរបស់យូហ្វេបានសាក់អសជីងជុងបោគួរនៅក្នុងរបស់យូហ្វេលោកស៊ីជីងភីងបានសួរម្ដាយថាសាក់អសនៅក្នុងអញ្ចឹងឈឺទេម្ដាយលោកបានប្រាប់ថាឈឺតែនឹងចាំទុកក្នុងចិត្តរហូតចាប់ពីពេលនោះលោកស៊ីជីងភីងបានចាំទុកពាក្យជីងជុងបោគួរក្នុងចិត្តលោកបាននិយាយថាលោកចងចាំពាក្យជីងជុងបោគួររហូតដល់បច្ចុប្បន្ននេះហើយក៏ជាគោលដៅដែលលោកស្វែងរកពេញមួយជីវិតផងដែរចា៎ជាជុំក្រោយនាងខ្ញុំសូមរំលឹកឡើងវិញនៅឃ្លាបុរាណចិនថ្ងៃនេះគឺ善莫大于作中ចា៎កម្មវិធីគំនិតថ្មីក្នុងប្រយោគបុរាណចិនពេលនេះសូមចាប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា